ការវិវត្តប្រព័ន្ធតិចណូឡូជីធ្វើឲ្យសង្គមនិងមនុស្សមានការវិវត្តទៅតាមនោះដែរបុព្វបុរសយើងពីបុរាណស្លៀកតែសំពត់ក្បិនប្រឡែងខ្លួនលវែងលើព្រោះសម័យនោះមិនសូវមានសាច់កណាត់គ្រប់គ្រាន់តោះយើងទៅតាមដានព័ត៌មានមួយជាមួយខ្ញុំមើលសម្លៀកបំពាក់សំជាបុគ្គលិកក្រុមហ៊ុនណាខោចក៏ខោចវាលក៏វាលឯណាទៅបិញនេះខ្មែរកំភ្លេចវប្បធម៌ខ្មែរអសោះឬអីចាញ់ទៅដកអាវចាញ់ចាលោកប្រធានអ្នកទាំងអស់គ្នាក៏អញ្ចឹងដែរវប្បធម៌ខ្មែរទៅណាអស់ហើយទាំងសក់ទាំងសម្លៀកបំពាក់សិតតែ style បរទេសចង់ធ្វើការមួយខ្ញុំត្រូវស្គាល់ដែរអ្វីទៅជាប្រពៃណីខ្មែរចេញទៅបងបងអូនណាចង់ញ៉ាំបាយខាងក្រៅបងជូនអូនទៅទៅណាតោះតោះអូនតាអីតិចក្បាប់ធរខ្មែរស្អីក្បាប់ធរខ្មែរមើលកូនគាត់ហ្នឹងអរិយកូនច្បាស់យូរអត់ការងារធ្វើធ្វើអីជនខ្ញុំមិនអាចសុំការបំភ្លឺពីលោកប្រធានក្រុមហ៊ុនបានទេព្រោះថាគាត់កំពុងតែប្រកាសខ្ញុំបាទនេះវ៉ែធ្វើសេចក្តីរាយការណ៍ពីសាស្ត្រា